រឿងនាងកែភិនីក្នុងពុទ្ធកាលមានស្ត្រីម្នាក់មានគភ៌នៅក្នុងក្រុងរាជគ្រឹះថ្ងៃមួយនាងមានបំណងចង់ផឹកប្រេងល្ងបានយកគ្រាប់ល្ងទៅលាងទឹកហើយហាលថ្ងៃដើម្បីបុកចម្រាញ់យកប្រេងកាលនោះព្រះសម្មាសម្ពុទ្ធបរមគ្រូទ្រង់គង់នៅក្នុងវត្តជេតពនអ្នកក្រុងសាវត្ថីបានប្រមាលមើលឧបនិស័យរបស់សត្វទ្រង់ជ្រាបថានាងជាភិនីនឹងធ្វើមរណកាលក្នុងថ្ងៃស្អែកនេះហើយធ្លាក់ទៅកើតក្នុងនរកធំឈ្មោះអបជ័យប៉ុន្តែបើបានឃើញតថាគតនឹងត្រឡប់ទៅកើតក្នុងឋានសួគ៌វិញលុះទ្រង់ជ្រាបដូច្នេះហើយក៏យកបាទហោះអៃដរអាកាសសំដៅទៅក្រុងរាជគ្រឹះយាងទៅដល់ហើយទ្រង់និមិត្តបាទទ្រង់និមន្តបណ្ឌាតក្នុងទីក្រុងរៀងតាមមាគាដរាបទៅដល់ផ្ទះនាងកែភិនីពេលនោះនាងកំពុងហាលក្របល្ងលុះបានឃើញព្រះមានប្រភាកហើយក៏មានចិត្តតមនោះជ្រះថ្លាក្រាបថ្វាយបង្គំព្រះមានប្រភាកទើបគិតថាថ្មអញបានវត្ថុអ្វីគូសមនឹងថ្វាយព្រះសម្ពុទ្ធមានតែក្របល្ងប៉ុណ្ណោះក្រៅពីក្របល្ងនេះចេញគ្មានឡើយគិតដូច្នេះហើយក៏កើបក្របល្ងពីកំប៉ុងយកទៅដាក់ក្នុងបាត្រព្រះសម្ពុទ្ធព្រះសម្ពុទ្ធទ្រង់ទទួលធ្វើអនុមោទនាហើយនិមន្តហោះទៅលុះដល់ថ្ងៃស្អែកឡើងនាងធ្វើមរណកាលទៅបានទៅកើតក្នុងវិមានមាសកម្ពស់12យោជន៍នាងនាឋានត្រៃត្រឹងបរិបូរដោយទឹកសម្បត្តិមានពលឺភ្លឺថ្លាផ្សាយចេញអំពីកាយមានស្រីទេពអប្សរ1000ចោមរោមជាបរិវារថ្ងៃមួយព្រះមុខលៀនណថេលោកនិមន្តទៅឋានត្រៃត្រឹងដើម្បីពិនិត្យមើលថាស្ថានភាពនិងលក្ខណៈសម្បត្តិរបស់ទេវតាបានឃើញនាងទេពធីតានោះហើយក៏សួរប្រវត្តិរបស់នាងនាងបានថ្លែងប្រាប់ដោយសពគ្រប់ប្រមោគលានបានជ្រាបថានាងជាស្ត្រីមានឧបនិស្ស័យខ្ពស់ទើបសម្ដែងអំពីអរិយសច្ចធម៌ឲ្យនាងស្ដាប់លុះសម្ដែងចប់នាងទេពធីតាព្រមទាំងបរិវារ1000ក៏បានសម្រេចដល់សោតាបតិផលប្រមុខលៀនក៏និមិត្តត្រឡប់មកមនុស្សលោកវិញទៅថ្វាយបង្គំព្រះសម្ពុទ្ធដំណើររឿងរ៉ាវរបស់នាងទេពធីតានោះថ្វាយជាព្រះសម្ដាប់ព្រះសម្ពុទ្ធទ្រង់ត្រាស់ថាមនាលមោគលានអ្នកមានឫទ្ធិរឿងនេះពិតណាស់តថាគតបានដឹងយូរហើយប៉ុន្តែគ្មានអ្នកណាជាសាក្សី
បានជាតថាគតមិនសំដែងប្រាប់ដល់អ្នកទាំងឡាយលុះមានព្រះពុទ្ធិកាដូច្នេះហើយទ្រង់សំដែងសរសើរអំពីអានិសង្សរបស់ទានជាអភ័យភាពតទៅរឿងបញ្ចបខ័យកាលពីបឋមកម្មនេះមានសត្វបក្សី5គឺហង្សគ្រុឌសេកក្អែកមីមសត្វទាំង5នេះជាប្រមុខរបស់បក្សីទាំងឡាយក្នុងពេលនោះឯសត្វទាំង5នេះមានសមត្ថភាពស្មើស្មើគ្នាពុំមានសត្វណាគោរពស្ដាប់បង្គាប់សត្វណាឡើយទោះបីមានសត្វសាហាវមកបៀតបៀនបក្សីណាមួយក៏គ្មានសត្វណាការពារមើលគ្នាឡើយកោលោហលក៏កើតបាទសំទោសកោលាហលក៏កើតឡើងដល់បក្សីទាំងឡាយនោះរាល់ពេលវេលាថ្ងៃមួយពួកបក្សីចាស់ចាស់បានហើរទៅប្រជុំគ្នាលើដុំមនោសិលាមួយខ្ពស់បានប្រឹក្សាគ្នាថាយើងគួររើសបក្សីណាមួយដែលអង្អាចឲ្យធ្វើជាស្ដេចក្រានបានជាទីគោរពនិងមើលការខុសត្រូវដើម្បីឲ្យមានសន្តិសុខក្នុងពួកបក្សីយើងបក្សីចាស់ចាស់ដតីទៀតនិយាយឡើងថាបើដូច្នោះគូយើងទៅប្រមូលពួកបក្សីទាំងអស់គ្រប់ប្រភេទឲ្យមកកាន់ទីនេះហើយយើងត្រូវរើសបក្សី5រូបដែលមានសមត្ថភាពល្អឲ្យធ្វើជាបក្ខបក្សីទើបយើងរើសយកតែមួយរូបឲ្យធ្វើជាស្ដេចឬគូនិយាយហើយក៏ទៅហៅពួកបក្សីទាំងអស់ឲ្យមកប្រជុំគ្នានៅលើដុំមនោសិលានោះដល់មកជួបជុំគ្នាហើយបក្សីចាស់ចាស់សំទោសបក្សីចាស់មួយរូបនិយាយប្រកាសថាបណ្ដាបក្សីទាំងអស់នេះយើងរើសយកបក្សី5រូបគឺហង្ស1គ្រុឌ1សេក1ក្អែក1មី1ឲ្យធ្វើជាពេកបក្សីតើអ្នកទាំងអស់គ្នាគួរយកបក្សីណាឲ្យធ្វើជាស្ដេចពេលនោះមានសត្វខ្លែងស្រាកចាស់មួយឆ្លើយឡើងថាគួរតែតាំងសត្វមៀមឲ្យធ្វើជាស្ដេចរបស់បក្សីទាំងឡាយព្រោះមានជាសត្វអង្អាចមានភ្នែកក៏ធំល្អអាចមើលការខុសត្រូវបានច្រើនចំពោះមានសម្លេងក៏ពិរោះហើយជាអ្នកឃ្លាវខ្លាផងពួកបក្សីទាំងឡាយក៏ព្រមអនុម័តតាមបានបន្លឺសម្លេងទឹកកងឡើងថាស្រួលហើយស្រួលហើយកាលនោះមានសត្វក្អែកចាស់មួយប្រាថ្នាចង់សោយរាជ្យក៏ស្រែកបញ្ចេញមតិជំទាស់ឡើងថាសត្វមៀមនេះជាកោសយៈកូនមានជាតិថោកទាបទាសអប្រិយត
តែថាបើញាតទាំងឡាយស្ដាប់ពាក្យរបស់ខ្ញុំខ្ញុំនឹងនិយាយឲ្យស្ដាប់បក្សីទាំងអស់ក៏បើកឱកាសឲ្យក្អែកក្អែកនិយាយថាតាមមតិរបស់ខ្ញុំមិនគួរឲ្យមានធ្វើជាស្ដេចត្រួតត្រារក្សាសុខទុក្ខរបស់យើងទាំងឡាយទេព្រោះមាននេះមានមុខក្រញៅអាក្រក់ពេកណាស់បើតាមលក្ខណៈក្បួនចាស់ទំនាយថាមុខមិនទទួលភ្ញៀវមិនតន់ខឹងផងមុខដូចជាខឹងទៅហើយបើយ៉ាងនេះតើបស័យណានឹងហ៊ានចូលទៅប្រស្រ័យការផងបានមិនគួរតាំងឲ្យធ្វើជាស្ដេចឡើយបស័យទាំងឡាយក៏ទទួលព្រមតាមក្អែកបានមិនលើសំឡេងកកកងថាមែនហើយមែនហើយឲ្យធ្វើជាស្ដេចមិនកើតទេព្រោះភ្នែកអាក្រក់ណាស់បន្ទាប់នោះមានសត្វថ្មាតចាស់មួយស្រែកបញ្ចេញមតិឡើងថាតាមទំនៀមបុរាណបើបុគ្គលណាឆ្លៀសវ័យអាចចាប់ពិរុទ្ធរបស់ជួនជាធំបានដោយសមហេតុផលតាមកំណងច្បាប់ត្រូវតាំងអ្នកនោះឲ្យធ្វើជាធំវិញហេតុនេះត្រូវតែយើងតាំងក្អែកឲ្យធ្វើជាស្ដេចព្រោះជាសត្វឃ្លៀវខ្លាហើយវិវៀងវៃល្មើមជាប្រមុខរបស់យើងបានបក្សីទាំងឡាយក៏បន្លឺសំឡេងកកកងថាពាក្យរបស់ថ្មាតនេះត្រឹមត្រូវណាស់គួរយើងតាំងក្អែកឲ្យធ្វើជាស្ដេចចោះពេលនោះមីមពំសក់ចិត្តបានសុំឱកាសនិយាយបក្សីទាំងឡាយក៏ព្រមបើកឱកាសឲ្យទើបមានស្រែកនិយាយឡើងថាពាក្យរបស់ថ្មនិយាយនោះត្រូវតាមច្បាប់បុរាណហើយប៉ុន្តែក្អែកនេះมันគួសមតាមច្បាប់នោះទេព្រោះមានអតីតនិទានដំណាលថាសត្វក្អែកជាចន្ទៀលកូនអាក្រក់ថោកទាបបំផុតជាអ្នកមានទោសកំហុសក្បត់ផែនដីត្រូវរាជការកាត់ទោសយកទៅដុតទាំងរស់ប៉ុន្តែវារត់រួចមកបានជាខ្មៅក្រខ្វក់យ៉ាងនេះបើអ្នកមានទោសកំហុសដល់ម្លឹងតើឲ្យធ្វើជាធំម្តេចកើតបក្សីទាំងឡាយបានបន្លឺសំឡេងកកងឡើងថាពាក្យរបស់មៀមនេះត្រូវណាស់ព្រោះអ្នកមានទោសកំហុសបុរាណមិនដែលឲ្យធ្វើជាធំទេបើដូច្នេះយើងត្រូវរើសបក្សីដតីទៀតក្អែកបានស្ដាប់ពាក្យនោះក៏ខឹងច្រឡោតមហិមាទើបស្រែកឡើងថាមនាលក្អែកគ្នាយើងទាំងឡាយអញវិលាហើយព្រោះតែអាមីមមុខខ្មោចមុខដូចគេខំនេះឯងឯសត្វមីមបានឮថាមុខខ្មោចមុខដូចខំដូច្នោះក៏ខឹងច្រឡោតស្រែកឡើងថាមនាលមីមគ្នាយើងទាំងឡាយអញវិលាហើយព្រោះតែអាក្អែកចន្ទៀលមានទោសឧក្រិដ្ឋ
គេដុតទាំងរស់នេះឯងសត្វទាំងពីរក្រុមនេះក៏ឆ្លោះទាស់តែងប្រចាក់គ្នាជាខ្លាំងពួកបាក់សីទាំងឡាយនាំគ្នាបណ្ដេញចេញពីទីប្រជុំសត្វទាំងពីរក្រុមក៏ហើរចេញទៅប្រចាក់គ្នាខាងក្រៅទៀតហើយចងគំនុំគ្នាអស់មួយកាប់សត្វទាំងពីរក្រុមក៏មានពីនឹងគ្នារហូតដល់មកក្នុងកាលឥឡូវនេះកាលបើសត្វទាំងពីរក្រុមចេញផុតហើយបាក់សីទាំងឡាយក៏បើកពេលប្រជុំម្ដងទៀតពេលនោះមានបាក់សីចាស់មួយរូបនិយាយឡើងថាយើងគូយកសត្វគ្រុឌឲ្យធ្វើជាស្ដេចចុះព្រោះជាសត្វមានកម្លាំងខ្លាំងជាងសត្វនានាលុះនិយាយចប់ហើយមានសេចាស់មួយជាបណ្ឌិតបាននិយាយប្រកាសថាសត្វគ្រុឌមានកម្លាំងខ្លាំងជាងសត្វនានាមែនហើយប៉ុន្តែខ្វះបញ្ញាសម្បត្តិនិងចរិយាសម្បត្តិបើសត្វហង្សទើបគួរជាងព្រោះជាសត្វបរិបូរដោយរូបសម្បត្តិបញ្ញាសម្បត្តិចរិយាសម្បត្តិនិងគុណសម្បត្តិជាអ្នកមានសមត្ថភាពគ្រប់គ្រាន់ល្មមធ្វើជាស្រេចបានពួកបាក់សីទាំងឡាយមានគ្រុឌជាដើមបានទទួលព្រមតាមមតិរបស់សេកក៏បន្លឺសំឡេងកឹកកងឡើងថាសាធុសាធុសំរុំហើយទើបសន្មតតាំងសត្វហង្សឲ្យធ្វើជាស្ដេចបាក់សីតាំងពីកាលនោះមកបាទរឿងនេះតាក់ទងនឹងហង្សជាស្ដេចបាក់សីទាំងឡាយបាទសូមអរគុណសូមជម្រាបលាហើយសូមជួយ Subscribe Channel និងជួយ Like ជួយ Share Channel នេះផងបាទសូមអរគុណសូមជម្រាបលា